ប៉ុន្តែយើងបានទទួលការសាកសួរមួយចំនួនពីបុគ្គលដែលជាធុរជននិងពីក្រុមហ៊ុនមួយចំនួនដែលលោកមានចេតនានិងអនុវត្តឲ្យបានត្រឹមត្រូវតាមច្បាប់នោះលោកបានមកធ្វើការសាកសួរថាតើមានឯកសារអីខ្លះតើធ្វើយ៉ាងណាហើយតើមានការណែនាំយ៉ាងណាដើម្បីអនុវត្តច្បាប់ឲ្យបានតើត្រូវទៅតាមអ្វីដែលកាតព្វកិច្ចច្បាប់បានតម្រូវបាទបាទមានការស្មុគស្មាញទេនៅពេលដែលពួកគាត់ទៅរកការចុះបញ្ជីនឹងខ្ញុំបាទចង់ជម្រាបជូនថារាល់ការចុះបញ្ជីទាំងអស់ទាំងការចុះបញ្ជីជាលក្ខណៈក្រុមហ៊ុននីតិបុគ្គលការផ្ដល់សេវារបស់ក្រសួងពាណិជ្ជកម្មនិយាយរួមគឺសុទ្ធតែធ្វើឡើងតាមប្រព័ន្ធអេឡិចត្រូនិកការផ្ដល់សេវាប្រឹក្សាយោបល់បច្ចុប្បន្ននេះក៏អាចទូរស័ព្ទសាកសួរបន្តិចទៀតប្រហែលជាយើងអាចនឹងធ្វើការផ្សព្វផ្សាយនៅទូរស័ព្ទទំនាក់ទំនងសម្រាប់ធ្វើការសាកសួរផ្ដល់យោបល់ពីនាយកដ្ឋានចុះបញ្ជីដែលលោកមានកាតព្វកិច្ចក្នុងការផ្ដល់សេវាពីគ្រូយោបល់នេះយើងអត់មានបង្កនៅលក្ខណៈលំបាកឬភាពស្មុគស្មាញអ្វីទេសម្រាប់ការចុះបញ្ជីទាំងការចុះបញ្ជីក្រុមហ៊ុនសក្តិក៏ដូចជាការចុះបញ្ជីនិងការផ្ដល់អាជ្ញាប័ណ្ណតាមប្រព័ន្ធអេឡិចត្រូនិកនេះបាទ